ដែលបានបង្ហាញពីការបំពានលើសិទ្ធិមនុស្សនិងការបំពានលើសិទ្ធិមនុស្សដោយសារតែការបំពានលើសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់របស់លោកអតីតប្រធានាធិបតីដូណាល់ត្រាំជុំវិញសំណុំរឿងនេះយើងមានបទអន្តរាគមន៍ពីមុំពិសេស ជំរាបសួរពិសេសចា៎បាទជំរាបសួររចនាចា៎ពិសេសសំណុំរឿងពាក់ព័ន្ធទៅនឹងការចុះឆែកឆេរនៅឯកេហដ្ឋានក្នុងរដ្ឋហ្វ្លរីដារបស់លោកដូណាល់ត្រាំពេលនេះកំពុងបានរីកកាន់តែធំហើយមែនទេដោយគេបានរកឃើញនៅឯកសារសម្ងាត់ជាតិជាច្រើននៅផ្ទះរបស់លោកដូណាល់ត្រាំចា៎ បាទជាការពិតណាស់រចនាសំណុំរឿងនេះកំពុងតែធ្វើឲ្យកក្រើកនៅសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទទី8សីហាសមាជិកFBIបានចុះទៅឆែកឆេរដល់ផ្ទះវីឡារបស់ថុំសកំស្កៃរបស់លោកដូណាល់ត្រាំនៅរដ្ឋហ្វ្លរីដាវាជាលើកទី1ហើយដែលសមាជិកFBIចុះទៅឆែកឆេរដល់ផ្ទះរបស់អតីតប្រធានាធិបតីបែបនេះហើយនៅថ្ងៃសុក្រម្សិលមិញនេះចៅក្រមរដ្ឋហ្វ្លរីដាបានសម្រេចបង្ហាញជាសាធារណៈនៅឯកសារតុលាការដែលពាក់ព័ន្ធនឹងការ
ដែលបានបញ្ជីដល់វេញអនឡាញមួយរៀបរាប់លំអិតអំពីឯកសារក៏ដូចជាសម្ភារៈនានាដែលសមាជិកFBI បានប្រមូលយកបាននៅក្នុងពេលចុះទៅឆែកឆេការពីថ្ងៃច័ន្ទក្នុងផ្ទះរបស់លោកដូណាល់ត្រាំយោងតាមតារាងបញ្ជីនេះរចនាឯកសារនិងសម្ភារៈដែលគេប្រមូលបានមានសរុបទាំងអស់ជាង20កេះក្នុងនោះមានដូចជារូបថតលិខិតសរសេរដោយដៃរបស់លោកដូណាល់ត្រាំដើម្បីលើកលែងទោសមិត្តជំនិតរបស់គាត់ម្នាក់ឈ្មោះរ៉ូជីស្តុន តែអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍បំផុតនោះរចនាគឺក្នុងចំណោមឯកសារដែលគេប្រមូលបាននៅផ្ទះលោកដូណាល់ត្រាំគឺមានសំណុំឯកសារចំនួន11ដុំធំៗដែលសុទ្ធតែជាឯកសារសម្ងាត់ហើយដែលតាមធម្មតាឯកសារសម្ងាត់មិនអាចទៅស្ថិតនៅក្នុងផ្ទះរបស់លោកអតីតប្រធានាធិបតីបានទេឯកសារខ្លះមានបោះត្រាពីលើថា TSSCI ដែលមានន័យថា Top Secret Sensitive Compartment Information ពូលគឺវាជាកម្រិតសម្ងាត់ជាតិខ្ពស់បំផុតហើយដែលត្រូវតែតម្កល់ទុកនៅទីតាំងមានសុវត្ថិភាពបំផុតរបស់រដ្ឋដោយមិនឲ្យនរណាអាចមើលឬក៏អានដោយងាយៗបានឡើយរចនាដោយឡែកក្នុងចំណោមឯកសារដែលគេរកអស់បាននៅផ្ទះលោកដូណាល់ត្រាំដែរគឺមានឯកសារមួយដុំមានចាពីលើថាឯកសារពាក់ព័ន្ធនឹងប្រធានាធិបតីបារាំងខាងក្រុមការងារទីភ្នាក់ងារព័ត៌មានបារាំង AFP បានព្យាយាមតាក់ទងទៅវិមានប្រធានាធិបតីបារាំងដែរអំពីចំណុចនេះតែវិមានប្រធានាធិបតីបារាំងបានបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ ចំពោះសេចក្តីបន្ទាយណាក៏ដោយលោកដូណាល់ត្រាំក៏ដូចជាក្រុមអ្នកគ្រប់គ្រងរបស់លោកនឹងបានបរិហារចំពោះការចោះទៅឆែកឆេរនេះថាវាជាចេតនានយោបាយ យ៉ាងណាមិញវាក៏ជារឿងកម្រដែរដែលខាងក្រសួងយុទ្ធសាស្ត្រអាមេរិកបានសម្រេចបង្ហាញជាសាធារណៈនៅឯកសារតុលាការពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆែកឆេរនេះមិនថាអញ្ចឹងចា បារិជនាក៏ព្រោះតែមានការរិះគន់ចោទប្រកាន់មកលើក្រុមFBIក៏ដូចជាក្រសួងយុតិធម៌ថាធ្វើការដោយលំអៀងបំរើគណៈបកប្រជាធិបតេយ្យនេះហើយបានជាក្រសួងយុតិធម៌បានស្នើសុំទៅចៅក្រមឲ្យបើកចំហឯកសារតុលាការឲ្យមហាជនបានដឹងឮលោកមេរីកហ្គេតឡែនរដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកបានចេញមុខបញ្ជាក់តាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃព្រហស្បតិ៍ថាគឺរូបលោកដោយផ្ទាល់ដែលបានសម្រេចអនុញ្ញាតឲ្យមានការចោះទៅឆែកឆេ
ដែលបានបដិសេធមិនសហការទើបខាងក្រសួងបានស្នើសុំឲ្យមានដីកាចុះទៅឆែកឆេះបែបនេះ បាទតាមការបញ្ជាក់ពីលោករដ្ឋមន្ត្រីក្រសួងយុតិធធម៌គឺក្រសួងបានដាក់ពាក្យសុំទៅចែកក្រមឲ្យបើកសំណុំឯកសារតុលាការជាសាធារណៈដើម្បីឲ្យមហាជនបានដឹងឮថាហេតុអ្វីក្រុម ប្រកាសថាជំរុញលើកទឹកចិត្តឲ្យតុលាការចេញផ្សាយជាសាធារណៈលឿនថែមទៀតផងលោកដូណាត្រាំបានទាំងអះអាងទៀតថាឯកសារដែលគេបានរឹបអូសមកនោះត្រូវបានដកចេញនៅលក្ខណៈសម្បត្តិជាឯកសារសម្ងាត់រួចរាល់អស់ទៅហើយពលគឺវាคล้ายជាឯកសារសាធារណៈទៅហើយមួយវិញទៀតបើFBI ចង់បានមកដឹកមិនប្រាប់មកតាមសម្រួលមកចាំបាច់ចុះមកឆែកឆេះឬក៏កាយបែបនេះទៅវិញលោកដូណាត្រាំបានអះអាងទៀតថាគឺក្រុមFBI ដែលបានបន្លំយកឯកសារសម្ងាត់មួយចំនួនយកមកក្នុង
ជាពិសេសតើនៅក្នុងសំណុំរឿងនេះលោកដូណាល់ត្រាំអាចប្រឈមនឹងផលវិបាកអ្វីខ្លះព្រោះថាបើតាមការចុះផ្សាយរបស់កាសែតវ៉ាស៊ីនតោនផូស្តកាលពីថ្ងៃពុធគឺក្នុងចំណោមឯកសារសម្ងាត់ដែលគេរឹបអូសបានអាចមានឯកសារស្ដីពីអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកថែមទៀតផងចា បាទចា៎នៅក្នុងដីកាចោះឆែកឆេរអ្វីដែលក្រសួងយុតិធម៌បានជួនដំណឹងទៅលោកចៅក្រមរដ្ឋសហព័ន្ធប៊្រូសរ៉េណាតគឺថាគេសង្ស័យថាលោកដូណាល់ត្រាំបានបំពានច្បាប់ពាក់ព័ន្ធនឹងឯកសារសម្ងាត់ជាតិនៅឆ្នាំ1917ច្បាប់នេះហាមឃាត់បុគ្គលគ្រប់រូបមិនឲ្យកាន់កាប់ឬក៏ផ្ទេរព័ត៌មានទាំងឡាយណាដែលអាចធ្វើឲ្យរំខានឬក៏ខូចប្រយោជន៍ជាតិជាក់ស្ដែងទាក់ទិននឹងប្រតិបត្តិការកងទ័ពអាមេរិកឬក៏អាចហ
ដែលបានចាប់ខ្លួនអ្នកបំពានច្បាប់ តែទិន្នន័យរឿងឯកសារសម្ងាត់ជាតិស្ដីពីប្រព័ន្ធអាវុធនុយក្លេអែររបស់អាមេរិកនេះលោកដូណាល់ត្រាំបានអះអាងថាគឺជារឿងប្រឌិតទេហើយក្រុមមេធាវីរបស់លោកក៏បានអះអាងទៀតថាធម្មតាឯកសារទាំងអស់ដែលលោកត្រាំបានប្រមូលយកមកគឺត្រូវលុបចោលភាពជាឯកសារសម្ងាត់ជាតិអស់ហើយព្រោះប្រធានាធិបតីមានសិទ្ធិធ្វើវាតែសម្រាប់អ្នកជំនាញវិញគឺថាឯកសារសម្ងាត់តែទិន្នន័យកម្មវិធីអាវុធនុយក្លេអែរគឺមិនអាចមានថ្ងៃត្រូវគេលុបចោលភាពជា
ដោយនៅក្នុងករណីដែលតុលាការអាមេរិករកឃើញថាលោកដូណាល់ត្រាំពិតជាបានធ្វើបំពានកាតព្វកិច្ចដែលមានចែងនៅក្នុងច្បាប់ដែលការពារកិច្ចការសម្ងាត់ជាតិមែនគឺមានន័យថាលោកដូណាល់ត្រាំអាចប្រឈមនឹងការហាមឃាត់មិនឲ្យឈរឈ្មោះរបស់ឆ្នោតប្រធានាធិបតីនៅឆ្នាំ2026ត្រង់ចំណុចនេះហើយបានជាលោកដូណាល់ត្រាំក៏ដូចជាក្រុមអ្នកគាំទ្ររបស់គាត់បានស្រែកក្តែងក្តែងថាក្រសួងយុទ្ធសាស្ត្រអាមេរិកជាអាយ៉ងនយោបាយរបស់គណៈបកប
cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.